ក្រុមនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានទស្សនាវីដេអូនៅលើ Channel ក្រុមយ៉ាង YouTube ទាំងអស់គ្នាបាទវិលត្រឡប់មកជួបខ្ញុំបាទសាជាថ្មីជាមួយនឹងคลิปវីដេអូថ្មីមួយទៀតផងដែរបាទអញ្ចឹងសម្រាប់ថ្ងៃនេះផងដែរគឺខ្ញុំបាទមានវិធីសាស្ត្រថ្មីមួយដើម្បីយកមកជម្រាបជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបានដឹងបាទគឺវិធីសាស្ត្រក្នុងការដាំជីវ៉ាន់សុយនៅក្នុងផើងឬក៏ក្នុងកំប៉ុងឬក៏ក្នុងកេះស្នោបាទ អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលបានខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំបាទចង់ឲ្យខ្ញុំបាទធ្វើវិធីសាស្ត្រនៃការដាំជីវ៉ាន់សួយហ្នឹងបាទឥឡូវហ្នឹងខ្ញុំបានបានធ្វើវីដេអូហ្នឹងដើម្បីឲ្យពុកម៉ែបងប្អូនបានឃើញហើយបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរចង់នឹងថាគេត្រូវការអ្វីខ្លះដើម្បីយកมาដាំវីហើយគេធ្វើរបៀបម៉េចរបៀបម៉េចយើងចូលទៅមើលវីដេអូហ្នឹងទាំងអស់គ្នាតោះ អញ្ចឹងសម្ភារៈដែលត្រូវមានជាដំបងឡាយគឺពុកម៉ែបងប្អូនត្រូវមានក្រពើពូជជីបានសុយបាទអញ្ចឹងក្រពើពូជជីបានសុយហ្នឹងគឺពុកម៉ែបងប្អូនអាចរកទិញបាននៅតាមບັນដាហាងដែលគេលក់ក្រពើពូជធម្មជាតិណាបាទអញ្ចឹងគឺមួយកញ្ចប់វាគឺ4000រៀលទេបាទចំពោះពុកម៉ែបងប្អូនអាចរកទិញបាននៅតាមដាក់កន្លែងគេលក់ក្រពើពូជជីនិយាយរួមមិនជីទេអាកន្លែងគេលក់ក្រពើពូជធម្មជាតិណាបាទមានថាពូជបោតពូជស្រឡាយលពៅឫកអីគឺមានទាំងអស់បាទហ្ន ហើយនឹងដីដែលសម្រាប់យើងដាក់ដុសឲ្យនឹងផើងបើមិនជំពុកមកបងប្អូនដាក់នៅតាមមန္តាបូរីឬក៏នៅតាមកន្លែងទីរុំខែឬក៏នៅតាមទីក្រុងហ្នឹងបាទបងប្អូនចង់ដាក់ក្នុងផើងដាក់ក្នុងដីផ្ដល់ក៏បានក្នុងផើងក៏បានដែរបើមិនជិយើងចង់ដាក់ក្នុងផៃយើងអាចរੋទិញផើងមកដាក់មកឬក៏ធំកេះស្នោឲ្យនៅជាមួយទីទៀតយើងទីយើងហ្នឹងឬក៏កដុងទឹកសុតអាកដុងទឹកសុតអាដបធំធំហ្នឹងណាបាទដបទឹកសុតធំធំហ្នឹង យើងអាចរកដបនឹងមកហើយយើងកាត់ជាពីរទៅដើម្បីដាក់ដីក្នុងការដាំបានដូចគ្នាបាទឬក៏ក្នុងកំប៉ុងដោះគោអាចដោះគោគុណក្មែងធំធំហ្នឹងគឺយើងអាចយកវាមកប្រើបានដូចគ្នាឯបាទហ្នឹងហើយបាទហើយគឺដីហ្នឹងគឺពួកម៉ងបងប្អូនត្រូវការដីដែលមានលេជាតិជីកំប៉ាស់បើសិនជាអត់មានជីកំប៉ាស់ទេគឺពួកម៉ងបងប្អូនត្រូវការដីដែលមានលេជាមួយនឹងលេមួកស័តណាបាទដីតែចង់និយាយថាលេមួកស័តហ្នឹងមិនមែនយកលេមួកស័ត ទៅទីហៅអាចកោបាទឬក៏អាចម៉ွန်អីចឹងមិនមែនយកអាស្រស់ស្រស់ទេគឺយើងយកអាចម៉ွန်អាចកោនោះដែលថាវាស្ងួតអស់ហ្នឹងបាទក្រៀមដែលវាងាប់ងាប់អាចចំហាយនិយាយរួមទៅពេលអាចកោអាចម៉ွန်ឬក៏អាចតាអីដែលថាវាក្រៀមក្រៀមហ្នឹងគឺយើងអាចយកវាមកប្រើបានបាទហ្នឹងហើយបាទបើសិនជាយើងយកអាចកោស្រស់ឬក៏អាចតាអាចម៉ွန်ស្រស់ហ្នឹងពេលណាដែលយើងយកមកប្រើគឺវាធ្វើឲ្យក្របជីរបស់យើងហ្នឹង វាអត់ដោះអត់ល្អទេបាទឬក៏វាខ្លាចទៅជាលលួយអស់ឬក៏វាធ្វើឲ្យដំណាំរបស់យើងហ្នឹងវាខូចបែបអញ្ចឹងវាអត់ល្អដោយតែពេលអាចវាស្ងួតអត់ទេបាទហ្នឹងគឺយើងអាចយកមកប្រែបាននៅពេលដែលវាស្ងួតហ្នឹងគឺយើងអាចលីជាមួយនឹងដីហើយឬក៏ឆ្លឹកឈើងាប់ងាប់អាចយកមកប្រែធ្វើជាជីបានវិញបាទហ្នឹងហើយបាទ អញ្ចឹងគឺដំបូងឡើយគឺវិធីធ្វើគឺពួកម៉ាកបងប្អូនអត់មានអីពិបាកសំញាំអីទេបាទគឺពួកម៉ាកបងប្អូនត្រូវធ្វើหาផើងមិនសិនជាមានផើងឬផើងយើងទិញមកពីផ្សារឬក៏អីកំប៉ុង այ ហ្នឹងគឺយើងលៀងវិស័យតែយើងដាក់ហាលថ្ងៃឲ្យវាស្ងួតហើយវាងាត់មេរោគប្រហែលជា2ម៉ោងទៅបាទ អញ្ចឹងបន្ទាប់ពេលពី2ម៉ោងហ្នឹងគឺពុកម៉ែបងប្អូនរដីដែលមានជីជាតិហ្នឹងដាក់ក្នុងផើងហ្នឹងមកឬក៏ពុកម៉ែបងប្អូនអាចលីស្លឹកឈើងាប់ហ្នឹងមកផ្នែកទៅហើយល្ហមសាទហ្នឹងមកផ្នែកហើយទាំងដីទៀងធម្មតាមកផ្នែកជា3ផ្នែកហ្នឹងដាក់ឲ្យជិតពេញមកផើងទៅបាទបើសិនជាផើងធំឬក៏ផើងតូចអីឬក៏កំប៉ុងធំកំប៉ុងតូចអីគឺយើងអាចលីវាដាក់ឲ្យឲ្យជិតពេញទៅបាទហ្នឹងហើយហើយបន្ទាប់មកពុកម៉ែបងប្អូនត្រូវយកក្រពើពូជ G1 សុយហ្នឹងគឺយើង អឲវារិចក្រពូចដូចហ្នឹងនៅពេលដែលយើងយោទៅតាមគឺវាដុះទេបាទហ្នឹងឯងអញ្ចឹងគឺពួកម៉ាបងប្អូនត្រូវត្រាំទឹកវាឲ្យបាន2ម៉ោងឬក៏3ម៉ោងក៏បានដែរបាទឲ្យហើយចាំពួកម៉ាបងប្អូនចាស់ចាស់តែកុំភ្លេចអាផើងហ្នឹងគឺពួកម៉ាបងប្អូនត្រូវផើងណាដែលមានធ្លុះគូទណាបាទឬក៏កដុងអីយើងអាចចាស់វាកុំឲ្យដาะទឹកនៅក្នុងហ្នឹងបាទអញ្ចឹងយើងចាស់វាធ្លុះធ្លុះបានវាទៅបាទកុំបង់ដาะគោឯហ្នឹងយើងចាស់វាឲ្យធ្លុះបានទៅបាទបន្តមកទៀត ចាក់ដីដែលយើងបានដាក់ក្នុងកំប៉ុងហ្នឹងយើងចាក់ឲ្យវាបានមួយថ្នាំងមួយថ្នាំងដែរតើបាទឬក៏មិនបាច់ចាំយករៀបដែរចាក់ក៏បានដែរក៏ប៉ុន្តែពុកម៉ែបងប្អូនត្រូវស្ការត្រៀមដីដើម្បីរោយពីលើក្រពុយរបស់យើងហ្នឹងដើម្បីការពៀក្រពុយក្រពុយគំឲ្យវាបែកខ្ចាយឬក៏ដើម្បីការពៀក្រពុយពីពពួកសមោចដែលវាអឺចាំស៊ីក្រពបដំណារបស់យើងហ្នឹងបាទនៅពេលណាដែលយើងដាក់ក្រពបនឹងរោយចូលទៅក្នុងកំប៉ុងក្នុងផើងរបស់យើងហ្នឹងហើយពុកម៉ែបងប្អូនរោយដីពីលើថាថាបន្តិចមួយល្មមទៅហើយបន្ត អញ្ចឹងបន្តពីពុកម៉ែបងប្អូនស្រោចទឹកឲ្យចោកហើយពុកម៉ែបងប្អូនយកវាដាក់នៅក្នុងមលប់ឬក៏គៀនជាងផ្ទះអីក៏បានដែរបាទតែមិនមែនដាក់នៅក្នុងមលប់រហូតទេគឺត្រូវតែមានពលືថ្ងៃឆ្លងកាត់ចឹងហ្នឹងណាបាទអញ្ចឹងនៅក្បែរជាងផ្ទះក៏បានឬក៏នៅជុំវិញផ្ទះយើងក៏បានឬក៏ក្រោមតាមជ្រឿអីក៏បានដែរបាទក៏ប៉ុន្តែឲ្យមានពលືថ្ងៃឆ្លងកាត់បាទណឹងហើយឲ្យពុកម៉ែបងប្អូនស្រោចទឹកវាមួយថ្ងៃតែម្ដងបានហើយបាទគឺស្រោចនៅពេល ព្រឹកក៏បានពេលថ្ងៃក៏បាននឹងពេលល្ងាចក៏បានបាទអញ្ចឹងយើងអាចឆ្លើយតបតែថ្ងៃម្ដងបានហើយព្រោះជីវនសុយវាត្រូវការជីកទឹកខ្លាំងអីទេបាទវាអាចធ្វើឲ្យខូចជីទៅវិញមិនសិនជីពុកម៉ែបងប្អូនចាក់ទឹកខ្លាំងអញ្ចឹងណាបាទណ៎បាទហើយបើសិនជាពុកម៉ែបងប្អូនអត់សូវយល់អីពុកម៉ែបងប្អូនអាចចូលតើមើលខាងក្រោម description នៃវីដេអូហ្នឹងទៅខ្ញុំបាទនឹងសរសេររៀបរាប់ប្រもែពុកម៉ែបងប្អូនអាចងាយយល់អាចធ្វើបានទាំងអស់គ្នាបាទហើយបើសិនជាមានចម្ងល់អីពុកម៉ែបង ណ៎ហើយសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នឹងឯងបាទអរគុណមែនទែនចំពោះការតាមដានទស្សនាទាំងអស់គ្នាចាំជិតក្រោយកុំភ្លេចចុច Like ចុច Share ហើយ Subscribe Channel របស់ខ្ញុំបាទអ្នកមួយផងដើម្បីទទួលបាននៅវីដេអូចំណេះដឹងថ្មីថ្មីជារៀងរាល់ថ្ងៃក៏ដូចជារៀងរាល់សប្តាហ៍ផងដែរបាទអញ្ចឹងសម្រាប់ពេលនេះផងដែរខ្ញុំបាទសូមអរគុណសូមជម្រាបលាទាំងអស់គ្នាសន្យានឹងជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទ Bye bye